ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាមើលផ្លែតមើលមិនដឹងថារូបនេះជាបិចសុភាចាប្រិយមិត្តប្រកាសជាបានដឹងនឹងបានស្គាល់រួចមកហើយពីកម្ពុជាតារាចម្រៀងស្រីបិចសុភាដែលនាងមានឈ្មោះល្បីល្បាញក្នុងវិស័យជាអ្នកចម្រៀងមួយនេះបានច្រើនឆ្នាំមកហើយ យ៉ាងណាមិញបើនិយាយពីការងារជាតារាចម្រៀងនាងមានភាពល្បីល្បាញខ្លាំងនៅក្នុងវិស័យមួយនេះចំពោះការងារជាអ្នកចម្រៀងនាងហាក់ជាមានភាពមមាញឹកយ៉ាងខ្លាំងក្នុងការច្រៀងសម្ដែងនៅលើឆាកយើងសង្កេតឃើញថាបើទោះបីបិចសុភាបានចូលសិល្បៈយូរឆ្នាំយ៉ាងណាក្តីនាងនៅតែមានរូបរាងនិងសម្រស់ស្អាតដដែល ប្រិយមិត្តងាកមកមើលការស្លៀកពាក់របស់នាងវិញម្ដងយើងដឹងហើយថានាងមានភាពស្រស់ស្អាតស្រាប់បើទោះបីក្នុងសម្លៀកបំពាក់បែបណាក៏ដោយក៏នៅតែស្អាតបើនិយាយពីការស្លៀកឈុតពណ៌ស្វាយមួយឈុតនេះទៀតមើលទៅនាងកាន់តែមានភាពទាក់ទាញស្រស់ស្អាតកប់តែម្ដងចា៎ ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាយឡាញនិងស៊ែរម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា